សម្ដែងប្រាប់ព្រះអានន្ទថា រទេដែលចាំងបទៅណាទៅបានដោយសារអង្គឫស្សី តថាគតចាក្រុមគ្រាហើយមនាលអានន្ទហើយ មែនមកអីដោយរទេចាំងអង្គឫស្សី វសាឆ្នាំថ្មី80ហើយ។ ក្រោយព្រះអានន្ទទ្រង់ចេញផុតពីព្រះសម្ពុទ្ធមិនយូរឡើយ ក្រោយផុតតាថ្ងៃត្រង់ហើយ មានមិនកាន់តែក៏សាស្តាញ៉ាំសាញ់ខែមានថ្ងៃអាទិត្យពេញបរមីពិន ថ្ងៃនងណាព្រះអង្គទ្រង់ដាំងអាយុសង្ខាចំពោះអង្គមាគ្រានោះឯង នៅមាបាវាលាចេតីក្បែរវេសាលីក្រៅកំផែង ក្រកៅធរណីក្រុមកន្លែងក៏លន់ខ្វែងខ្វែងខ្ទអាកាំង។ ក្រោយមកពីក៏ជួបជុំគ្នា អង្គព្រះបេក្ខវាទ្រង់បានសំដែងគាថាអង្គចានំរំលឹងយ៉ាងច្បាស់ត្រាំងអវាន បានត្រាស់ថា សង្ខារទាំងឡាយតែងតែអន្តរាយវានាងខូចខាន ចូលអ្នកទាំងឡាយកុំបីប្រមាទ ប្រឹងប្រែងសំវាឲ្យសំរាយតាពីដែលស្ងួតឆ្នាំដំដំដោយដីតូចក្តីខំក្តីឆៅឆ្អិនយ៉ាងណា ចុងក្រោយរមែងតែមានកិរិយាបែកធ្លាយធម្មតា នេះជាការពិតយ៉ាងណា ជីវិតសំសាននេះក៏ក្មេងចាំងមានក្រពីលឬបណ្ឌិត ចុងក្រោយរមែងតែងតែស្លាប់ពិតបាន។